Ông quý cho. Ông chủ nhiệm đại phật cả phần to khách nhân đại ca này tại vị thi sạm đại ca. Hay là bậc này. Ông nhiệm đại sạm đại ca là sản phẩm riêng đầy sùng sùng phí đời vừa sạm đại ca phật cả nơi sẽ đầy sầm rạch sầm khép đặc toàn một là bảy hà chấm nôn là bảy hà chấm nôn phí. Thì mỗi cứ sắc đây xâm rạch lờ xâm bật tì châu ruộng xâm nạ ca rạp bọc chân trọt nôn chí vần tòa bì ông dùm rạch xa là đạp bông bàn tờ tùl rạp bài ca rạp bọc nẹ chùm niên bàn sát đập nâng phí phía xa đánh đau lờ rạp bài ca rạp bọc nẹ chùm niên chùm nôn phí rụp cứ thác thạch cha chôn khom bèl nẹ chùm niên này chùm ngư mũ chá nâng lục vết chạm bần đất Sina Fazel, xin đại chúng đến khai vị cao vị trí, cao vị thay tìm ở phía Pram, khai mình nếch nằm phía bọn đọc bây cơ lòng tờ ní. Hay đại chúng đến từ phía ní trạc bàn ông chấm đẹp chặt tăng, ở phía nứt về đầm lấy, vẹ bọn nâng bánh hạ sổ cập hiếp, nâng sạm bà tì, châu ruộng sạm nàng cá, rồi bọc chúng chọc chọc nôn chì. Hay bánh hạ tì phí, cứ sẽ đầy dầm rạch, bọn bày kết châm nàng cá nì tệ vị thi, sạm nàng cá lư xa nông rương sôn sôn phí. Bản tòa bì ông chân rẻ tà la ca gặp bùl bàn chênh nơi sức đây xâm rạch thà đầy ca bóng bạch kết châm nà ca nơi tệ vị thi sạm nà ca sau năm rương xôn xôn bì đại chênh đầy ông chân rẻ tà la tập bốn khmiên tập bộ lập hiếp nâng bản tòa bì bàn phơ sạm nà ca đập nơi mà tệ dụ bò phía kì vẹ bón đại bàn bật bật tứ nơi khăn ông sạp bà đà thị bầy khai cung phẹ chân nàm bì bòn đọc bầy cơ lòng tử ni nâng sạm nà ca đập nâng quý phía xa đánh đáo lưu rô bài ca nẹ chùm niên cực lòng mộng. Cả làm chi sạm nạ ca lúc xa rây xa cầu vật thí là rì ca ảm bình dự thân là phía bọt tầm miên ở bọt tầm miên phía kì đại ảnh chùm rè. Anh chưa nhà châu ruộm được nông cách tầm nạ ca sạm nạ ca nâng rực nì. Xôm cực lộc vật thiên xa rạp sạm nạ ca thang ngày ní cực phía kì tiếng nọc đại ảnh chùm rạp bàn chênh ở châu ruộm nông sạm nạ ca miền vật miền lực lên tại chân chọc chào nguồn chí ạ vật miền đòi mùa hai sọc phía phần tay chân chọc chào bàn lẹ bóng sất miền vật miền được nông ông lòng phê nây cách đồng nà ca sạm nà ca xâm rạp ngày nỉ ai cả xa lệch y bí rơi chất sập buồn lục giác vẹt rết mê thư vị ông trả chết ca biệt đấy ở chân chọc chào kia xâm phón ạ vật miền đòi miền thu rẹp tọc luôn xâm mạc quân bà ốc quân lục sử dạy xa cụ vật thí chia bản to từ ni ông nhầm đây rồi cả nơi sực đây xâm rạch sông khai to mọt lừa bành hà chấm đồn pí đồi to từ ni sực đây xâm rạch ông pí bành hà sầm bát ti châu ruộng sạm nà ca rồi bọc chun chập chào nôn chì thay bắt chun chập chào nôn chì miền ải dụng chia ơn nâng miền sọc hiệp lời cài tuân soi có đói có rọ bài ca nâng sặc khay cầm nếp bê thamay thamay rồi bỏ nẹ chùm ni bê chất xa đè tô la ca bàn chặt tăng bàn bánh chạy chấp bát thả chôn chọc chào nôn chí nơi tài miên xa bật tì cho ruộm xa mạng ca bà cọp đầy át thần này phải ách lư ca xa nạ than rồi bỏ nẹ chùm ni ông chôn ruộm chùm rè dân là tập bông đồng col nơi xa đây xa mạng cho bọc khá luôn vì bên cơ lòng tư đại bán thả chôn chọc chào nguồn chi miền cai xa bật tì nâng sở tệ bà nhà xa mặt ở đây cực cơn nông ca châu ruộm xa mạng nà ca sẽ cơ đây xa mạch chia lê lê ở xó lư nâng đại miên xa mạng hẹt bình linh lư bà nhà ni ông chú nông chùm đeo xa là tờ bông nâng chênh nếp bê xa mạng trọc chạp chạp kháng mục ni phí sẽ kết đây xâm rạch ông phí ca bóng bạch cách đâm nà ca này tệ vị thi sạm nà ca lưu xa nông rương xôn xôn phí chia bà to tên ni ông nhầm rè ta là tập bồn phương đây bà ca sẵn khai bà to mốt để lưu xa đây xâm rạch ca bóng bạch cách đâm nà ca này tệ vị thi xa nông rương xôn xôn phí bọn to phí miên xa đây xâm rạch
ខែកុម្ភៈឆ្នាំ 2013 ខែកុម្ភៈឆ្នាំ 2013សេចក្តីសម្រេចជាលិលាអសដែលនឹងមានសំអាងហេតុពេញលិញគ្រប់គ្រាន់លើបញ្ហានេះអង្គជំរះនឹងចេញក្នុងពេលវេលាសមស្របឆាប់ឆាប់ខាងមុខផងដែរកាលពីថ្ងៃទី 8 ខែកុម្ភៈឆ្នាំ 2013អង្គជំនុំជំរះតុលាការកំពូលបានចេញសេចក្តីសម្រេច លើបដិងសាទុកភ្លាមៗរបស់សហប្រញ្ញាប្រឆាំងនិងសេចក្តីសម្រេចរបស់អង្គជំរះតុលាដំបូងស្តីពីវិសាលភាពនៃសំណុំរឿងក្តីលេខ002/01ដោយគិតពិចារណាទៅលើផលប្រយោជន៍នៃការចេញសារក្រមឲ្យបានឆាប់ទាន់ពេលវេលានៅក្នុងសំណុំរឿង002ពេលនេះ នៅក្នុងដីការសម្រេចបំបែកកិច្ចដំណើរការនីតិវិធីសំណាកការរបស់អង្គជំនុំជម្រះរដ្ឋបាលចុះថ្ងៃទី 22ខែកញ្ញាឆ្នាំ 2011អង្គជំរះបានកំណត់វិសាលភាពនៃការជំនុំជម្រះដំណាក់ការដំបូងក្នុងសំណុំរឿង002នេះត្រឹមតែការជម្លៀសប្រជាជនដោយបង្ខំហើយក្រោយមកក៏បានពង្រីកវិសាលភាពដល់ការសម្លាប់មនុស្សដែលបានប្រព្រឹត្ត នៅទួលពោជ្រៃសេចក្តីសម្រេចរបស់អង្គជំនះតឡាការកំពូលបានមុខភាពនៃការសម្រេចបំបែកកិច្ចដំណើរការនីតិវិធីសំណាកានិងសេចក្តីសម្រេចពាក់ព័ន្ធរបស់អង្គជំនះសាលាដំបងបើទោះបីជាសេចក្តីសម្រេចរបស់អង្គជំនះតឡាការកំពូលបានប្រមើលមើលថាអាចមានការបំបែកកិច្ចដំណើរការនីតិវិធីថ្មីៗទៀត នៅក្នុងសំណុំរឿង002ក៏ដោយក៏បញ្ហានេះក៏បញ្ហានៃចំពោះមុខដែលកើតចេញពីសេចក្តីសម្រេចនេះគឺថាសំណុំរឿង002លែងមានដែនកំណត់វិសាលភាពទៀតហើយហើយអង្គជំរះសាលាដំបងមិនអាចចេញសារក្រមណាមួយក្នុងសំណុំរឿងនេះបានទេប្រសិនបើការចោទប្រកាន់លើអង្គហេតុនិងបទចោទនានាដែលបានកំណត់នៅក្នុងដីកាបញ្ជូនរឿង ទៅជំនួសជំរះក្នុងត្រង់រឿង002ត្រូវបានយកមកធ្វើសកម្មភាពទាំងអស់នោះនៅក្នុងការធ្វើមុខភាពលើដីកាសម្រេចបំបែកកិច្ចដំណើរការនីតិវិធីសកម្មភាពនៃសំណុំរឿង002នេះអង្គជំនុំជម្រះតុលាការកំពូលបានយល់ឃើញថាអង្គជំនុំជម្រះរដ្ឋបាលមានកំហុសក្នុងការបកស្រាយពីវិសាលភាពនៃឆន្ទានុសិទ្ធិរបស់អង្គជំរះ ក្នុងការចេញដីកាសម្រេចបំបែកកិច្ចដំណើរការនីតិវិធីអនុលោមតាមវិធាន 89ស្ទួនពីនៃវិធានទីក្នុងហើយអង្គជំរះតឡាដំបងខកខានមិនបានស្ដាប់មតិយោបល់ភាគីទាំងអស់មុននឹងចេញដីកាសម្រេចបំបែកកិច្ចដំណើរការនីតិវិធីនិងមិនបានធ្វើការពិចារណាឲ្យបានគ្រប់ជ្រុងជ្រោយលើតម្រូវការ ក្នុងការធានាថាបទចោទទាំងអស់ដែលបានកំណត់នៅក្នុងសំណុំរឿង002/01មានភាពជាតំណាងគ្រប់គ្រាន់ដើម្បីកាត់បន្ថយជាអតិបរមាចំពោះការពន្យាពេលបន្ថែមទៀតនៃកិច្ចដំណើរការនីតិវិធីក្នុងសំណុំរឿង002នោះនៅថ្ងៃទី 12ខែកុម្ភៈឆ្នាំ 2013អង្គជំរះតឡាការតឡាដំបង បានកំណត់កាលបរិច្ឆេទបើកសកម្មភាពពិភាក្សាដេញដោលលើបញ្ហានៃការបំបែកកិច្ចដំណើរការនីតិវិធីសកម្មភាពដើម្បីឲ្យភាគីទាំងអស់មានលទ្ធភាពពិនិត្យបញ្ហាមួយចំនួនដែលបានលើកឡើងនៅក្នុងសេចក្តីសម្រេចរបស់អង្គជំនុំជម្រះតុលាការកំពូលបន្ទាប់ពីមានសកម្មភាពនៅថ្ងៃទី 18ទី 20និងថ្ងៃទី 21ខែកុម្ភៈឆ្នាំ 2013 ការសួរដេញដោលក្នុងសកម្មភាពចំពោះអ្នកជំនាញវិជ្ជាសាស្ត្រដែលតុលាការបានតែងតាំងដែលបានវាតម្លៃឡើងវិញលើសម្បត្តិនិងបញ្ញាស្មារតីក្នុងការចូលរួមសកម្មភាពរបស់ជនជាប់ចោទនួនជាកាលពីថ្ងៃទី 25ខែមីនាឆ្នាំ 2013និងបានពិចារណាលើកត្តាផ្សេងៗដែលបានលើកឡើងនៅក្នុងសេចក្តីសម្រេចរបស់អង្គជំនះសាលាការកំពូលព្រមទាំង ការទទួលមរណភាពរបស់ជនជាប់ចោទអៀងសេរីនាពេលកន្លងទៅអង្គជំនុំជម្រះតឡាដំបងសម្រេចសេចក្តី
ដោយមួយថ្ងៃទៅមានចក្រមអង្គជំរះសួរគាត់ហើយថាព្រះញ្ញានឹង
ពេលមានមុខតំណាងដើមរងដល់ប្រាក់ពីនេះបីពេលបានន័យថាបីភាគ4នៃថ្ងៃហើយមេធាវីការពីក្តីទាំងពីក្រុមគឺបីពេលដែរគឺបីភាគ4នៃថ្ងៃនេះជាការជម្រាបជូនហើយអង្គជំរះក៏សូមបញ្ជាក់បន្ថែមដែរដល់ភាគីពាក់ព័ន្ធនៃរឿងក្តីទ្រមរឿងសូនសូនពីស្លាសូនមួយបច្ចុប្បន្ននេះនឹងសាធារណជន ថាអង្គជំរះខិតខំឲ្យអស់ពីលទ្ធភាពដែលអាចធ្វើទៅបានក្នុងសម្ណការពិនិត្យភស្តុតាងឬសំណុំរឿងសូនសូនពីស្លាសូនមួយតាមការប្រឆេទសម្ណការដែលបានកំណត់នេះនិងសម្ណការបន្តបន្តទៀតដែលអង្គជំរះនឹងរៀបចំលើកលែងតែកលៈទេសៈប្រជុំនានាដែលអង្គជំរះមិនអាចជំនះបានដូចជាបញ្ហាបុគ្គលិកជាតិនៃអង្គជំរះវិតាមញ្ញក្នុងតុលាការកម្ពុជានេះអាចមិនមកបំពេញការងារ ឬក៏ការបំមុខបំពេញការងារមិនពេញលិញដោយសារមូលហេតុមកពីមិនមានជំនួយថវិកាសម្រាប់វិវត្តរបស់ពួកគាត់ឬបញ្ហាប្រឈមធ្ងន់ធ្ងរផ្សេងទៀតហើយបញ្ហានេះអង្គជំរះនឹងជម្រាបជូនដំណឹងបញ្ជាក់បន្ថែមដល់ភាគីពាក់ព័ន្ធនៅចុងសប្តាហ៍ទី1នៃខែមេសាឆ្នាំ2013ដោយឲ្យបានមុនការបរិច្ឆេទសម្ណការដែលបានកំណត់ខាងលើនេះហើយនេះជាបញ្ហាធំជម្រាបជូនប៉ុណ្ណឹងហើយបើសិនជា លោកប្រធានខ្ញុំយល់ឃើញថាខ្ញុំបានជម្រាបជូនក្រុមក្រុមហើយសូមអរគុណសូមជ័យលោកជាក្រុមសូមមកឡើងវិញ We should in particular precision. បាទខ្ញុំសូមកម្រើមួយសម្រាប់អ្នកដែលស្ដាប់សាវនាការជីវសាបារាំងតាមពិតអង្គជំនុំជម្រះមិនសូមឲ្យភាគីដាក់សំណើទាក់ទងទៅនឹងសាក្សីនិងអ្នកជំនាញនោះទេអង្គជំនុំជម្រះនឹងធ្វើនៅពេលដែលខ្លួនយល់ឃើញថាវាជាការចាំបាច់នៅថ្ងៃនេះយើងមិនទាន់ធ្វើយ៉ាងដូចនេះនោះទេ
បាទអរគុណបាទឥឡូវនេះអង្គញឹមរះប្រកាសផ្អាកកិច្ចដំណើរការសម្មនាការសម្រាប់ថ្ងៃនេះត្រឹមនេះហើយសម្មនាការលើកបន្តធ្វើនៅថ្ងៃច័ន្ទទី 8 ខែមេសាឆ្នាំ 2013 ចាប់ផ្ដើមពីម៉ោង 9ព្រឹកហើយអនុរិយ៍មន្ត្រីខុមខាំងនាំខ្លួនជនជាប់ចោតគឺសំផនត្រឡប់ទៅកាន់មន្ត្រីខុមខាំងនៃអបតកោវិញចុះហើយនឹងបង្កប់ឲ្យនាំខ្លួនជនជាប់ចោតទាំងពីររូបគឺលោកគឺសំផនហើយនិងលោកនួនជាត្រឡប់មកកាន់ បន្ទប់សម្មនាការនេះវិញនៅថ្ងៃច័ន្ទទី 8 ខែមេសាឆ្នាំ 2013ឲ្យបានមុនម៉ោង 9ព្រឹកសម្រាប់ចុះសូមក្រោកឈរ